ដល់មរណៈសង្គ្រាមដែលតែងតែប្រហារជីវិតមនុស្សសត្វគ្រប់រូបនោះរាល់ពេលវេលារួមសេចក្តីមកការមិនប្រមាទជាហេតុណៃមិនស្លាប់គឺមិនស្លាប់គំនិតប្រាជ្ញាមិនផ្លិចស្មារតីវង្វេងនៅនឹងសេចក្តីវិញ្ញាណផ្សេងផ្សេងបកលអ្នកបានប្រមាទបាទទុកជាស្លាប់បាត់បង់ជីវិតទៅហើយក៏ដោយក៏គេឈ្មោះនៃថ្មជាដរាបមិនតែប៉ុណ្ណោះសោតឈ្មោះនៃជនអ្នកមិនប្រមាទតែងក្រអបច្រាស់ខ្ចោលផ្សាយទៅគ្រប់ទៅទេជានិច្ច